សួស្តីទាំងអស់គ្នាជួបជាមួយខ្ញុំកប៉ារត់ឥឡូវនេះខ្ញុំកំពុងតែនៅកណ្ដាលក្រុងបាត់ដំបងខេត្តបាត់ដំបងហ្មងហើយឥឡូវម៉ោង8ហើយខ្ញុំកំពុងតែដើររកអាហារពេលព្រឹកញ៉ាំហើយអាហារពេលព្រឹកនឹងព្រឹកនេះគឺតែតនឹងគ្រឿងទឹកស៊ុបទាំងអស់គឺគុយទាវហើយនឹងមីអញ្ចឹងតោះដល់វគ្គធាត់អីកន្លែងទី1កាទៀវផាត់បៀកឬមួយក៏កាទៀវតាមកាគូហើយមិនខ្ញុំបានហៅកាទៀវកោកសាច់គ្រប់មុខអញ្ចឹងមានប្រហិតបៀកនេះគឺផាត់សាច់ជ្រូកហើយមានថ្លើមមានមឹកមឹកនេះដូចរៀងដូចជាហឺហើយបកាអូយបកាមកទៅស្រស់ល្អនេះឥឡូវខ្ញុំច្បល់សិនបាញ់នេះក៏បានដែរបាច់តែទឹកសុបក៏បានណានេះកាទៀវគាត់គឺថាវាអត់មានស្អិតចូលគ្នាហ្មងណាឥឡូវដាក់មួយម៉ាត់ជាមួយនឹងប្រហិតហ្នឹងទៅប្រហិតហ្នឹងមិនដឹងហ្នឹងឈប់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 ផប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 ហើយ I'm big fan ទីធ្វើជាមួយនឹងកាទៀវហ្នឹងមកហើយចំពោះសាច់កាទៀវវិញគឺលហុយហុយឥឡូវផុតទឹកសុបម៉ាត់ទឹកសុបសាច់ជ្រូកមានឈ្ងុយខ្ទឹមឈ្ងុយខ្ទឹមខ្លាំងមែនតើហើយកាទៀវនេះគឺរសជាតិមិនដិតទេស្រាលល្មមញ៉ាំសម្រាប់អ្នកចង់ថែមគ្រឿងថែមអីគឺស្រួលហ្មងហើយទឹកសុបនេះសិតតែខ្លាញ់ហ្មងអ្នកមើលសិតតែខ្លាញ់ហើយនឹងជាតិចេញពីសាច់ជ្រូកនេះយើងឃើញមានអាដុំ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 ក្នុងហ្នឹងណាសិស្សជាតិចេញពីសាច់ជ្រូកដាក់ម៉ាត់ទៀតសិនឡំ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 ឥឡូវដាក់ថ្លើមម្ដងបាយម្សៅបងខ្ញុំដាក់ទឹកទុកក្នុងបន្តិចណាដើម្បីបង្កើនរសជាតិទៀតសាក់នេះម្ដងមកយកហឺតែយកហឺនេះត្រាំទឹកឡើងអស់ជាតិប្រៃហើយបានយកមកស្រុះឡើងវិញនេះខ្ញុំហៅចានតូចណាហើយចានតូចគេគឺសាច់ច្រើនខ្លាំងមែនតើ
អូខេឥឡូវកាទៀវកន្លែងទី1ញ៉ាំហើយអ្ហាធៀបទៅកាទៀវកន្លែងទី2កាទៀវនៅខាងមុខសាលាពីធ្នូប៉ុន្តែនៅនេះមិនមែនមានតែកាទៀវណាអីដែលពិសេសគឺគេមានបាញ់កាញ់ហើយបាញ់កាញ់ហ្នឹងគឺបាញ់កាញ់សាច់ត្រីជាមួយនឹងប្រហិតធំធំហ្មងនៅនេះអងហើយអ្នកញ៉ាំកាទៀវញ៉ាំអីបើច្រើនណាគេខ្វះហាត់បានឯប្រហិតធំហ្នឹងខ្លះគេហៅកាទៀវប្រហិតសុទ្ធញ៉ាំអីចឹងហ្មងប្រហិតធំខ្លាំងមែនតើណាឥឡូវខ្ញុំជួយទៅហើយខ្ញុំព្រោះទឹកសុបតិចសិនសំបីសាច់ថៃនេះខ្ញុំហៅចានធម្មតាណាបើហៅចានធំហ្នឹងដល់កយទឹកសុបឈ្ងុយសាច់ជ្រូកហើយដល់ពេលដាក់សាច់ត្រីមកមានឈ្ងុយជាតិសាច់ត្រីក្នុងនឹងបន្តិចទៀតតែអត់ឆ្អាបទេហើយទឹកសុបនេះគឺជាតិមកល្មមហ្មងមិនប្រៃមិនសាបមិនផ្អែមគឺស្មើដៃគ្នាហ្មងឥឡូវខ្ញុំដាក់មួយម៉ាត់មកទៅអូខ្ញុំចង់ប្រាប់អ្នកនរគ្នាដែរថាតាមពិតបាញ់កាញ់នៅបាត់ដំបងគឺជាកាទៀវសរសៃធំទេប៉ុន្តែអ្នកនៅស្រុកនេះគេហៅកាទៀវសរសៃធំឯគេហៅបាញ់កាញ់ខ្ញុំដាក់សាច់ត្រីមួយម៉ាត់មកតោះហើយតោះផ្លាក់ខ្ញីបន្តិចហើយទៅពេលគេស្ងោរត្រីហ្នឹងគេមានដាក់ខ្ញីក្នុងទឹកមកដល់ដើម្បីកាត់ឆ្អាបកាត់អីហើយសាច់ត្រីឡងណៃឡងផ្អែមដាក់ជាមួយសាច់បាញ់កាញ់ហ្នឹងហៀងប្រៃដូចគ្នាទៅគឺត្រូវហ្មងឥឡូវខ្ញុំលីទឹកឆ្លក់តិចសិនដាក់មកទេសប្រចាំខេត្តបាត់ដំបងទៀតហើយគឺ Golden Mountain ភ្នំពណ៌មាសដាក់មកទេសនឹងចូលទៅសៀមមកហើយអីដែលពិសេសហ្នឹងគឺមកទេសឆាមកទេសឆានៅហ្នឹងគឺពិសេសខ្លាំងមែនតើសម្រាប់អ្នកណាចិត្តចិត្តហើខ្លាំងដូចប្រទេសនឹងដាក់ចូលក្នុងកាទៀវកាន់តែបកកានរសជាតិឥឡូវយើងជួយវាដូចវាមកហើយប្រៃផ្អែមឆ្ងាញ់មែនតើមានទឹកទឹកលួនហ៎ណ៎ហ្នឹងគឺមានហាសណៃហាសណៃនោះគឺកាហ្វេដល់កោតកោប៉ុន្តែគេហៅហាសណៃឥឡូវខ្ញុំនឹងហៅហាសណៃហ្នឹងហើយខ្ញុំនឹងហៅបង្អែមមួយចានទៀតគេមានបង្អែមគ្រប់មុខតំណងខ្លាំងមែនតើឥឡូវគេតន់មកទេអញ្ចឹងយើងញ៉ាំប្រហិតខ្លាំងណាស់ហើយអស់ហើយមើលចាច់បហិតអ
សាច់ប្រហុកគឺណែនល្អខ្លាំងមែនតើហើយមានសរសៃមានអីណាគឺអែមហើយស្ងួតហើយកសិនអូនអើយយកហាសណៃមកកែវហើយយកប្រអែមគ្រប់មុខមួយចានមកខ្ញុំហៅហាសណៃហៅអីហើយហ្នឹងឥឡូវបើហើយបើហ្នឹងសិនខ្ញុំចូលចិត្តម្ទេសនៅហ្នឹងខ្លាំងណាស់ប្រអែមខ្ញុំមកដល់ហើយអញ្ចឹងឥឡូវអឺបាញ់កាញ់ខ្ញុំនេះខ្ញុំហុញទៅគៀនសិនចាំបើហើយបកមកបើហើយវិញឥឡូវសាក់ប្រអែមសិនតែសៀងដាក់អីទៅគៀនពេញថាមួយចាននេះកំពុងខ្លាំងហ្មងហើយហើយមេក្រៅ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 ដល់ប្រអែមទាំងព្រឹកចេះទៅអែមនេះអ្នកនរគ្នាអូយឆន់ខ្លាំងខ្ញុំហៅប្រអែមគ្រប់មុខប៉ុន្តែខ្ញុំលាយជាមួយនឹងអានេះអានោះខ្ញុំចូលចិត្តញ៉ាំអាផ្កាផ្កាពងមាសនោះចឹងខ្ញុំសុំឲ្យគេលាយជាមួយនឹងដែរចាប់លាយក្នុងនោះមានច្រើនមុខខ្លាំងមែនតើបើធៀបទៅដូចប្រអែមចាប់លាងចឹងព្រោះមានតង់ស្រ ாய் មានទាំងអីហើយមានតង់តណបធាមានតណបតលងមានអមចុះហួយដងមានលុកឈិតមានអមស្ដែកហោមស្ដែកខ្មៅមានត្រាវអូយហើយស្រួលខ្លួនអត់សូវផ្អែមហ្មងឆ្ងាញ់ហ្មងខ្ញុំអត់ចូលចិត្តញ៉ាំបាយដាក់ខ្ទិះមកនេះមិនដាក់ខ្ទិះនៅនេះអត់ធ្វើឲ្យខ្ញុំទៅលាត់នេះអូយហាពណ៌មាសញ៉ាំមិននេះឆ្ងាញ់ខ្លាំងមែនហាសណៃយកមកហើយហាសណៃផ្លែខ្លាំងណាស់គាត់លឺមិញលឺថាហាសណៃហាសណៃទៅសួរគេថាកាហ្វេដល់កោតកោអញ្ចឹងអត់ស្អាតអត់បានទេព្រោះដោយសារតែឈ្មោះឆ្ងាញ់ប៉ុន្តែកាហ្វេហាងធំខ្លាំងឈ្ងាមបន្តិចតែសរុបមកវិញគឺឆ្ងាញ់មិនផ្អែមពេកទេគឺមកល្មមយើងញ៉ាំផ្អែមមកផឹកកាហ្វេហ្នឹងគឺត្រូវហ្មងអូខេអញ្ចឹងខ្ញុំនឹងបើហើយហាសណៃបើហើយផ្អែមបើហើយបាញ់កាញ់ហើយនឹងជិះម៉ូតូទៅហនរបស់ញ៉ាំផ្សេងៗទៀតដែលតាក់ទងនឹងទឹកសុខអញ្ចឹងតោះទៅញ៉ាំបងប្អូនគ្នាមកឥឡូវខ្ញុំមកដល់កន្លែងបន្ទាប់ហើយគឺកាទៀវទាទួតឯកហើយកាទៀវទានេះគឺវាមានទាចំហុយជាមួយនឹងទាផាក់ឡូវតែខ្ញុំហៅទាផាក់ឡូវរបស់សាធារណៈនេះអីដែលល្បីគឺទាផាក់ឡូវឥឡូវយើងច្បល់តិចទៅឃើញថាក្នុងនេះមានទាផាក់ឡូវមានអមឈាមឈាមទាដឹងហើយទឹកសុបគេពណ៌ឲ្យកម៉ៅឥឡូវយើងផឹកទឹកសុបសិនទឹកសុបនេះធំផាក់ឡូវហ្មងយើទៅធំគ្រឿងធំគ្រឿងផាក់ឡូវនៅក្នុងហ្នឹងគ្រឿងតាមចិនគ្រឿងអីហើយប៉ុន្តែអត់ខាប់អត់អីទេគឺថ្លាល្អខ្លាំងមែនតើទឹកសុបនេះញ៉ាំទៅអត់មានតាក់កំពុងកមានអីហ្មងឥឡូវខ្ញុំដាក់កាទៀវម៉ាត់មកហើយកាទៀវគេនេះគេមានដាក់ស្ដាយក្នុងនឹងហើយស្រាប់ទៅយើងមិនបាច់ដាក់ថែមក៏បានដែរអ
ជាតិទាំងស៊ុបចូលទៅក្នុងកាទៀវហ្នឹងហ្មងហើយឥឡូវខ្ញុំព្រក់សាច់ទាហ្មងទៅសាច់ទានេះជាតិសាច់ហ្មងឡើងផ្អែមហើយអាសាច់សផ្នែកសាច់សគឺផុយហើយដល់ពេលស្បែកស្វិតឈប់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 តិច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 នឹងមិនសមជាតិទាមែនព្រោះទាយើងត្រូវមានផុយខ្លាំងពេកទាវាត្រូវមានជាតិស្វិតជាតិឈប់ឈប់វានៅក្នុងនឹងទាំងអស់មានជាតិសរសៃមានជាតិអីចឹងទៅហើយឥឡូវខ្ញុំដាក់ខ្ទិលមកទៀតជាមួយនឹងទឹកសៀងខ្ញុំនៅតែនិយាយដដែលថាអ្នកនៅស្រុកហ្នឹងប្រកែធ្វើទឹកសៀងផងហើយឥឡូវខ្ញុំដាក់ទឹកម្ទេសប្រចាំតកូនទៀតហើយដាក់ចូលទឹកសៀងតិចទៅហើយនឹងម្ទេសហុយនៅស្រុកហ្នឹងគឺគេញ៉ាំតែម្ទេសហុយទេបងប្អូនគ្នាមិនងាយញ៉ាំម្ទេសឆាហ្មងអត់មានស្ពៀកដូចឲ្យចាញ់ខ្ញុំសុំក្លុកក្លុកចឹងចាញ់មកប៉ុណាប៉ុណ្ណឹងអូខេប៉ុណ្ណឹងបានហើយខ្លាច់ហល់ម្ទេសគេនេះដូចជាលាយខ្លាញ់តិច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 ដែរហើយឥឡូវយើងជួយទៅជាមួយនឹងម្ទេសអូម្ទេសនេះមានល្ងទៀតនេះមានខ្ប់ល្ងក្នុងនឹងទៀតចឹងនឹងតែឈ្ងុយហ្មងដូចកាទៀវយើងម៉ាត់មកដាក់ទឹកសៀងពីលើនឹងតិចមកមិនដឹងហល់កុំមើងងាយម្ទេសហុយបងប្អូនម្ទេសហុយហល់ដល់ហើយខ្ញុំដាក់ឈាមម៉ាត់ទៀតជាមួយនឹងទឹកសៀងមើលនេះឡងម៉ត់ហ្មងសាច់នេះដូចតើគ្រូប្រមាន់ឬមកក៏អង់គ្លេសយ៉ាងថា pudding ហ្នឹងដាក់ទៅមិនបាច់តាពីមិនបាច់អីទេដាក់ចូលមាត់ទឹកកលៀសលេបទៅគឺថាបែកពេញមាត់ត្មងអូយហើយយើងដាក់ខ្ទិលមកទៀតមកជាតិខ្លាំងមែនតើមួយចាននេះគឺស្រួលខ្លួនហ្មងសិតតាគ្រឿងឆ្នាំចិនសិតតាអីអូខេខ្ញុំនឹងបង្ហើយកាទៀវទាតួតឯងនឹងមកចាក់នឹងអស់ហើយនឹងទៅរបស់ទឹកស៊ុបនៅក្នុងខេត្តបាត់ដំបងតទៀតមកអ្នកទាំងអស់គ្នាឥឡូវខ្ញុំមកដល់កន្លែងចុងក្រោយហើយគឺមីគីវ3ល្វែងហើយមានប្រិមត្តបាទ let's get fed by expression hop ម្នាក់គាត់បាន recommend ឲ្យពួកខ្ញុំមកហ្នឹងឥឡូវពួកខ្ញុំមកហើយមិញពួកខ្ញុំបានហៅមីគាវលាជាមួយនឹងសាច់ទាឃើញថាសាច់ទាច្រើនមែនតើនៅព្រៃពេញនៅលើមីហ្នឹងហ្មងឥឡូវយើងជួយតិចទៅហើយយើងហត់ទឹកមួយសិនទឹកសុបធំក្លិនផ្កាកឆាយមែនតើពួកគេដាក់ផ្កាកឆាយនៅលើនោះ
ហើយចំពោះរសជាតិទឹកស៊ុបវិញគឺអមមានរសជាតិប្រៃហើយផ្អែមក្នុងហ្នឹងទៀតវាដិតជាតិវាឥឡូវខ្ញុំសាក់មីហ្មងជាមួយនឹងសាច់ទាអូទានអានេះមានឆ្អឹងឯងទាំងអស់គ្នាគេលើយហើយមិនស្អាតហ្មងនេះអូក្តៅខ្លាំងតង់សាច់មីតង់សាច់ទាផុយខ្លាំងមែនតើសាច់មីមិនខំផ្លាច់ទេខំតែមួយម៉ាត់ដាច់មីទាំងអស់ហើយចំពោះសាច់ទាវិញផ្អែមប្រៃផ្អែមចេញពីជាតិសាច់ទាហ្មងហើយប្រៃចេញពីគ្រឿងដែលបានប្រឡាក់ទាថាមានធំឆ្អែតបីទេឆ្ងាញ់ខ្លាំងហ្នឹងហើយឥឡូវយើងសាក់គៀវម្ដងគៀវនៅនេះសបកយ៉ាងខ្លះតិចហើយដាក់ទឹកជ្រលក់ពីលើមកគៀវសាច់ជ្រូកហើយមានម្រេចច្រើនមែនតើនៅក្នុងហ្នឹងខ្ញុំឃើញសបកគៀវខែហើយខ្ញុំគិតថាគៀវហ្នឹងអាចនៅរៀងស្ទើរជាតិស្ទើរអីចឹងណាប៉ុន្តែដល់ពេលញ៉ាំទៅអត់ទេព្រោះដោយសារតែសាច់គៀវនៅក្នុងហ្នឹងគឺជាតិដិតមែនតើមានជាតិប្រៃក្នុងហ្នឹងហ្មងដល់ពេលអញ្ចឹងអឺសាច់គៀវខែប៉ុណ្ណាក៏ដោយក៏នៅតែឆ្ងាញ់ដែរហើយចំពោះទឹកជ្រលក់វិញគឺមានរសជាតិហឹរបន្តិចហើយមានរសជាតិទឹកសៀងបន្តិចអីដែលដិតនៅក្នុងទឹកជ្រលក់ហ្នឹងគឺស្ដែកដីចម្លែកខ្លាំងមែនតើទឹកជ្រលក់មានស្ដែកដីក្នុងហ្នឹងឥឡូវខ្ញុំដាក់ម៉ាត់ទៀតសិនជាមួយនឹងទឹកជ្រលក់ទៅដែរព្រោះទឹកជ្រលក់គេនេះជាតិប្លែកខ្លាំងមែនតើហើយសម្រាប់អ្នកចង់លាយថែមអាចលាយជាមួយនឹងទឹកម្ទេសប្រចាំតកោបដែរបាត់ដបងទឹកម្ទេសភ្នំមាសហើយលាយជាមួយនឹងទឹកស៊ីអ៊ូជូទឹកស៊ីអ៊ូប្រៃស្ករសម្ទេសហុយហើយមានទឹកម្ទេសក្រពើទៀតម្ទេសទឹកម្ទេសពណ៌បៃតងតែខ្ញុំអរេប៉ុណ្ណឹងអូខេហើយព្រោះដោយសារទឹកជ្រលក់ហ្នឹងមានជាតិហឹរស្រាប់ហើយជាមួយទឹកជ្រលក់គឺត្រូវគ្នាបាទដោយសារតើកាទៀវមួយចាននេះមានជាតិដិតស្រាប់ហើយហើយទឹកជ្រលក់មិនប្រៃមិនអីទេឈ្ងុយតែស្ដែកដីឈ្ងុយម្ទេសតិចក្នុងហ្នឹងគឺត្រូវគ្នាអូខេបន្ទាប់ពីហ្នឹងខ្ញុំនឹងបង្ហាញមីមួយចាននឹងអស់ហើយវីដេអូ Let's Get Fat ដែលយើងនិយាយពីរបស់ទឹកស៊ុបនៅក្នុងក្រុងបាត់ដំបងខេត្តបាត់ដំបងសូមចាប់ត្រឹមប៉ុណ្ណឹងហើយខ្ញុំក៏បានធ្វើវីដេអូតាក់ទងនឹងរបស់ញ៉ាំនៅក្នុងខេត្តបាត់ដំបងផ្សេងៗទៀតដែរខ្ញុំនឹងដាក់ link ក្នុង description សម្រាប់ឲ្យអ្នកទាំងអស់គ្នាមើលហើយនៅពេលនេះខ្ញុំចំប៉ារត់ពី Let's Get Fat តោះផាត់ Bye bye